នៅថ្ងៃនេះនាងសាលាគរុកោសលនិងវិក្រិតកាអូបៃក្អមរាជធានីភ្នំពេញក្រសួងអប់រំសហការជាមួយអង្គការផ្លែនអន្តរជាតិបើកសិក្ខាសាលាស្តីពីកម្មវិធីកុមារមេត្រីមជ្ឈមសិក្សាបឋមភូមិសិក្ខាសាលានេះមានរយៈពេល5ថ្ងៃពីថ្ងៃទី4ដល់ថ្ងៃទី8ខែធ្នូឆ្នាំ2013ក្នុងគោលបំណងដើម្បីបង្កើនសមត្ថភាពដល់គ្រូបង្គោលតាមបណ្ដាខេត្តគោលដៅមួយចំនួនរបស់អង្គការផ្លែនដើម្បីឲ្យលោកគ្រូអ្នកគ្រូយកចំណេះដឹងពីការបណ្ដ